จ้าบงโอนยังได้ในเกมจังหางบงโอนที่ระเบียบอังตรงปลาตะเกียงปลาใจจังยังมีตรงหายจังตรงนี้ยังใบเรียงงอหายจังยังเพื่อกาจะบดเบิ้ลยังจะบดวีออยวีออกลมเอลมาយើងយកអំបិលមកច្បូតវាច្បូតវាឲ្យវាអស់មិនអន់ហើយយើងយកទៅអាំងតែបងប្អូនបន្តពីយើងច្បាច់អំបិលជាមួយទុំហើយយើងយកទៅបត់មកយើងធ្វើការគៀបពីអាំងបងប្អូនបន្តពីយើងបុកពីហើយយើងយកវាមកដាក់អាំងមកហើយយើងងាកទៅធ្វើទឹកត្រីយើងម្ដងចា៎អូខេបន្ទាប់ពីយើងដាក់អំតុងអាំងហើយបងប្អូនយើងងាកមកធ្វើទឹកត្រីអំពិលខ្ចីណាបងប្អូនអញ្ចឹងយើងមានអំពិលខ្ចីនេះប្រហែលជា2គូទៀត2គូទេតែនេះខ្ញុំកាត់ជា2យើងមានអំបិលមកលាបព្រាបាយយើងមានប៊ីចេងកន្លះលាបព្រាបាយយើងមានស្ករសនេះពាក់កណ្ដាលកន្លះលាបព្រាបាយទៀតហើយនឹងខ្ទឹម2កំពឹសហើយនឹងស្លឹកជីនាងវង2-3សន្លឹកហើយនឹងម្ទេសអញ្ចឹងមុនពេលយើងធ្វើយើងដាក់អំពិលបងប្អូនអំពិលឲ្យវាបែកហើយយើងកាត់វាជា2មកចា៎បងប្អូនបន្ទាប់ពីយើងវាយអំពិលហើយយើងហាន់ជីតោះវិញដាក់អំបិលចូលបងប្អូននេះយើងអត់ប្រើទឹកត្រីទេគឺយើងប្រើយកប្រៃអំបិលតែម្ដងផ្លែករសជាតិផ្លែកមែនតើហើយយើងដាក់ទឹកបងប្អូនទឹកឆ្អិនយើងហ្នឹងបន្ទាប់មកយើងដាក់ស្ករសតាមបងប្អូនចិត្តចិត្តណាផ្អែមតិចផ្អែមច្រើនអីហើយយើងយកប្រៃពីអំបិលណាអំបិលហើយនឹងម្ជូរអំបិលខ្ចីនេះពេលដែលវាចេញចូលគ្នាវាត្រូវជាតិជាមួយនឹងតុងអាំងអញ្ចឹងទឹកត្រីយើងហើយហើយយើងពេលជំទង់យើងអាំងឆ្អិនយើងអាចញ៉ាំជាមួយបាយបានចាបងប្អូនឥឡូវជំទង់យើងឆ្អិនហើយទឹកត្រីយើងក៏ហើយដែរអញ្ចឹងទឹកត្រីអំពិលខ្ចីជាមួយនឹងជំទង់អាំងនេះវាពិតជាត្រូវគ្នាមែនតើណាបងប្អូនបងប្អូនសាកល្បងធ្វើបែបនេះញ៉ាំប្រកបជាមិនខុសបំណងឡើយបងប្អូនពិតជាឆ្ងាញ់មែនហើយអរគុណសម្រាប់បងប្អូនសម្រាប់ការទេសនានិងការគាំទ្រ